្រិយមិត្តទ្រទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទួល Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តបង្វែរអារម្មណ៍ទស្សនិកជនមកទស្សនាពីសម្រាប់របស់កញ្ញាអៀមមីងលីពីមុននិងបច្ចុប្បន្នឃើញថាខុសគ្នាដាច់តែម្ដងមួយរយៈចុងក្រោយនេះតារាសម្ដែងស្រីដើមទ្រូងមូលក្បំសាច់សក់ខ្ចីដោយបណ្ដូចេកកញ្ញាអ៊ីមីលីត្រូវបានគេសង្កេតឃើញថាមានការងារមមាញឹកគួរឲ្យកត់សម្គាល់ទាំងមុខចំនួននិងអាជីពសម្ដែងនឹងកំពុងតែទទួលបានប្រជាប្រិយភាពជាបន្តបន្តពីសំណាក់ទស្សនិកជនតាមរយៈភាពប៉ិនប្រសពគប់សំជាមួយនឹងតេបកសាលសម្ដែងរបស់នាងផ្ទាល់យ៉ាងណាមិញទោះបីជារវល់ខ្លាំងលើមុខចំនួននិងការងារសិល្បៈក្តីក៏មានមហាជនបានធ្វើការចាប់អារម្មណ៍ខ្លាំងទៅលើរូបសម្រស់របស់នាងដោយចុងក្រោយនេះគេសង្កេតឃើញថាកញ្ញាអ៊ីមីងលីកាន់តែមានភាពស្រស់ស្អាតផុសផង់ព្រមទាំងប្លែកគួរឲ្យខ្នកខ្នាញ់នៅក្នុងនោះផងដែរក៏មានមហាជនជាច្រើនបានកើតមានចម្ងល់ថាតើតារាស្រីរូបនេះបានកែកុនអ្វីខ្លះទើបធ្វើឲ្យរូបនាងមានសម្រស់ស្រស់ស្អាតខុសប្លែកពីមុនឆ្ងាយម្ល៉េះមហាជនបានចោទជាចម្ងល់ដូច្នេះដោយសារតែគេបានឃើញរូបថតមួយចំនួនរបស់តារាដើមទ្រូងមួយក្បំកញ្ញាអ៊ីមីងលីមុនពេលចូលសិល្បៈនិងពេលដែលទើបតែបោះជំហានចូលប្រឡូកអាជីពសិល្បៈដំបូងត្រូវបានគេចែករំលែកឡើងវិញនៅលើបណ្ដាញសង្គម Facebook ដោយរូបថតរបស់ស្រីស្រស់រូបនេះបានបង្ហាញពីភាពខុសគ្នាដាច់ស្ទើរតែមើលមិនចង់ស្គាល់ពីសម្រស់នៅក្នុងពេលបច្ចុប្បន្ននិងការពីអតីតកាលជាពិសេសគឺទម្រង់មុខនឹងពណ៌សម្បុរតែម្ដងជាការពិតណាស់រូបថតពេលដែលកញ្ញាអ៊ីមីងលីទៅនឹងប្រឡូកចូលនៅក្នុងសិល្បៈដំបងគឺមានភាពប្លែកច្រើនបើធៀបទៅនឹងរូបពេលបច្ចុប្បន្ននេះជាពិសេសនោះទស្សនិកជនឃើញហើយប្រកាសជាមិនចង់ជឿនឹងស្ទើរតែដាច់ចង្កេះម្ដងបើបានទស្សនារូបថតរបស់ស្រីស្រស់អ៊ីមីងលីពេលប្រឡូកចូលសិល្បៈដំបងធៀបទៅនឹងរូបពេលបច្ចុប្បន្នទោះបីជាយ៉ាងណាបញ្ហាសម្រស់ខុសដាច់ស្រឡះរបស់កញ្ញាមីងលីនៅពេលនេះគឺត្រូវបានមហាជនគិតថាគ្មានអ្វីចម្លែកនោះទេគណៈដែលតារារុកនេះធ្លាប់បានប្រើមុខកំបិតវះកាត់កាយកូនខ្ទង់ច្រមុះយ៉ាងតិចណាស់ក៏ចំនួន2លើកមកហើយដែរដែលធ្វើឲ្យស្រស់ស្អាតខ្លាំងជាងសម្រស់ធម្មជាតិរបស់ខ្លួនពីមុនមកគូបញ្ជាក់ថាតារាសម្ដែងស្រីសិចស៊ីអ៊ីមីងលីបច្ចុប្បន្នគឺកំពុងតែមានការមមាញឹកខ្លាំងទៅនឹងមុខចំនួនរបស់នាងគណៈដែលការងារសិល្បៈរបស់នាងគឺមានការរយៀលជាងមុនដែលសារតែនាងរវល់តែក្តោបក្តាប់ចំនួន3នៅក្នុងដៃរបស់នាង